មិនអើយងើបមួយវាយមួយដូចជារៀងស្ងាត់ដែរឬក៏រត់តពួននៅក្នុងរុនកដោដូចស្ងាត់ឈឹងហ្មងងើបមួយវាយមួយដូចអត់មានឃើញចេញរដងឃើញចេញក្អេងក្អាងតាមមុខទូរទស្សន៍តែឥឡូវមិនបាត់ក្បាលតាណាហើយគេសួរហ៊ុនម៉ាណែតហ្នឹងតែហ៊ុនម៉ាណែតបានបញ្ជាក់ចម្លើយច្បាស់រួចទៅហើយប្រសិនបើការទូតនិងការទូតគេសួរគ្នាទៅថាវាខ្លាយលោកវាប៉ះពាល់នឹងទំនាក់ទំនងរឿងប្រទេសនិងប្រទេសគេឲ្យអ្នកកសែតសួរនឹងត្រឹមត្រូវហើយហើយហ៊ុនសែហ៊ុនម៉ាណែតនេះបានឆ្លើយនៅក្នុងមុខអ្នកកសែតរួចបាត់ទៅហើយមានន័យថាហ៊ុនសែនមិនហ៊ុនម៉ាណែតមិនព្រមបកគលអា4ក្បាលនឹងឲ្យគេទេទោះបីជាឯងចង់ចាប់គុកអាននៅក្នុងប្រទេសទុកតាណាក៏គេមិនខ្វល់ដែរគេចង់បានតែ4រូបនឹងទេហើយអ្នកបន្តបន្ទាប់ទៀតដូចជាអាខ្វាក់ហ៊ុនសែនឯងក៏គេនៅយកដែរប៉ុន្តែគេយកអាតូចតូចអាសិនគេផ្ដាច់ពូជអាពួក scammer អស់កុំទៅលេងសើចជាមួយអាមេរិកអាមេរិកគេមិនមែនបាយលុកបាយឡដោយរបបទីក្រុងភ្នំពេញទេមានតឡាការនឹងមាត់ឯងស្អីក៏ធ្វើស្អីអាមេរិកគេធ្វើការឯងមួយគេច្បាស់លាស់ណាស់ប៉ូលីស FBI នេះណាមិនមែនលេងសើចទេអាអូនហើយគិតមើលទៅតម្រាំមាន FBI មកដល់ស្រុកខ្មែរយើងនេះគេសើបគេរាប់សិបឆ្នាំហើយពូជម៉ូឯងអត់នៅយូរទេចុងក្រោយណារោតែកតោបវ័ននឹងក្នុងខ្លួនគ្មានផងឯងនេះតែងតែប្រើច្បាប់ចាប់ចងប្រជាពលរដ្ឋស្លូតត្រង់ហាឡើងច្បាប់នេះច្បាប់នោះតែឥឡូវនេះ FBI នេះគេយកច្បាប់មកនិយាយជាមួយរបបឯងវិញទៅឯងឈឺចាប់ទេឯងដេកមិនលក់ឯងជឿភ័យហើយលោកញ៉ាមួយចំនួននៅក្នុងស្រុកក៏កំពុងតែជិះយន្តហោះទៅក្រៅថារូបវេសនកាលអីទៅមិនបាច់ចេតនាទៅទៅឯងតែប្រហែសចូលនឹងប្រទេសសេរីដែលមានគេបញ្ជីស្រាប់គឺគេចាប់ហើយអាហ៊ុនតូអាកុកអានលីយ៉ុងផាត់អីនឹងអត់រួចខ្លួនទេអាត្រីភាពអីក៏ដោយអត់រួចខ្លួនទេពីព្រោះមានបញ្ជីខ្មៅរួចទៅហើយចង់ឯងយកលុយទុកនៅកន្លែងណាក៏មិនរួចខ្លួនដែរគឺគេមកប្រមូលមកវិញទាំងអស់ពីព្រោះពួកឯងយកលុយពីជនជាតិគេច្រើនណាស់ហើយមិនបាច់ប្រឡេមប្រឡំដូចអាเจนស៊ីចាប់ឲ្យចិនទេបើឯងគាត់បើឯងចាប់អា4ក្បាលក្នុងអាមេរិកទៅឲ្យគេផ្សាយជាសាធារណៈទៅបើសិនជាចាប់បាយលុកបាយឡទៅគេមិនជឿក្បាលឯងទេហ៊ុនសែនឯងភ័យខ្លួនហើយទៅពូជម្បោឯងនឹងត្រូវវិនិច្ឆ័យអត់យូរទេហ៊ុនសែនហ៊ុនសែនចប់ហើយហ៊ុនសែនបវរក៏ចប់ដែរហើយអ្វីៗនៅក្នុងស្រុកនេះនឹងផ្លាស់ប្ដូរនឹងត្រូវមានការបោះឆ្នោតជាលើកទី2នៅក្នុងនោះក៏មានរាជរដ្ឋាភិបាលឈោឈ្មោះដែរអ្នកដែលឈ្នះពិតប្រាកដគឺរាជរដ្ឋាភិបាលឯករាជ្យ23ដុល្លារឈ្នះចិត្តប្រជាពលរដ្ឋឈ្នះបេះដូងប្រជាពលរដ្ឋហ៊ុនសែនចប់ហើយចប់ហើយចប់ហើយគណៈបកប្រជាជននៅក្នុងប្រទេសរាល់ថ្ងៃនេះកំពុងតែច្បោកច្បល់អុកញ៉ាមួយចំនួនកំពុងតែភ័យខ្លួននិងអាចរត់គេចចេញទៅប្រទេសសេរីយើងគិតមើលមើលកុកអានលីយ៉ុងផាត់នេះប្រទេសថៃគេបានដាក់ដីកាតាមចាប់គឺពាក់ព័ន្ធជាមួយនឹងរៀង scam Cambodia នេះហើយយើងគិតមើលមើលផ្ទះរាប់រយលានបាតនៅសមុទ្រប្រការត្រូវបានគេរឹបអូសគេបង្កកទ្រព្យសម្បត្តិរបស់ពួកពីរក្បាលហ្នឹងឥឡូវហ្នឹងពួកទាំងពីរហ្នឹងវាភ័យខ្លួនវារត់ទៅជ្រកនៅកម្ពុជាតែត្រូវបលី FBI របស់អាមេរិកទៅដល់ផ្ទះនោះទៀតណាហើយធ្វើឲ្យអាឡើងតាមជាងខវេសផយម៉ែវានេះពិបាកកាត់សេចក្តីតែជឿថាខ្ញុំជឿថាហ៊ុនសែនវានឹងអាចកាត់សាច់ស្អុយចេញប្រមាណគ្រាប់នឹងចោល FBI គេឲ្យបញ្ជូនក្បាល4នាក់នឹងឲ្យគេទី1ហ៊ុនតូកុកអានលីយ៉ុងផាត់ជាមួយនឹងត្រីភាពគេឲ្យសុំគេសុំហើយពីព្រោះ FBI មកភ្នំពេញលើកនេះហើយជារឿងបញ្ចុងបញ្ចប់ហើយគឺมันអាចមានមកលើក្រោយទៀតទេពីព្រោះមូលហេតុអីបើសិនជាគេមិនបានដូចបំណងរបស់គេថ្ងៃណាមួយគឺមានវាសនាដូចម៉ាដូរ៉ូអញ្ចឹងហើយពួកអុកញ៉ាក្នុងប្រទេសនឹងគឺភ័យខ្លួនខ្លាំងណាស់បើដឹងខ្លួនតន់គួរតែរត់រកអេរ៉ូទូតអាមេរិកទៅឲ្យគេចាប់តាមសម្រួលទៅនោះនឹងមានទោសស្រាលឆ្លើយប្រាប់ថាការដែលឆោបោកតាមប្រព័ន្ធអនឡាញគឺតាក់ទងជាមួយនឹងហ៊ុនសែននោះទោសនឹងស្រាលនឹងថយទោសតែបើបងប្អូនអ្នកដែលអុកញ៉ាទាំងអស់នោះនៅតែក៏ក្លឿននៅតែកិច្ចវេះឬរត់ទៅយួនអត់រួចខ្លួនទេបងប្អូនពីព្រោះគេអត់ចង់ឲ្យមេចៅណាមួយរត់ចូលប្រទេសគេទេហើយមិនបាច់ចាំរត់ទៅណាទេព្រោះមុខសញ្ញាគេកំណត់រួចអស់ហើយកិច្ចមិនរួចទេហើយតកូលហ៊ុនសែនក៏អស់អំណាចនៅពេលនេះដែរ។ អត់មានងើបមួយវាយមួយទៀតទេឥឡូវនេះមិនក៏មិនងើបវាយទៀតទៅសិតតែតាមវាយគេដល់ផ្ទះឥឡូវនេះគេមកដល់ផ្ទះហើយម្នាក់ម៉ាក់ម៉ាត់ឡើងសិតស្អប់អាមេរិកដូចអាហ៊ីប៊ុនហៀងអញ្ចឹងឃើញទេអត់មានខ្លាចចោលអាមេរិកទេឥឡូវអាមេរិកមកដល់ផ្ទះហើយធ្វើអីគេទៅនេះប៉ូលីស FBI ណាមិនមែនជាប៉ូលីសរបស់ខ្មែរដែលតាមចាប់ពួកឆកដៀឬពួកលក់ថ្នាំមានកាពេកប៉ុកទេហើយពួកអាអ្នកដែលលក់ក្រាកក្រាកចាប់អត់បានមូលហេតុអីដោយសាររបបក្រុមក្នុងក្រុមភ្នំពេញនេះគឺជារបបខុសច្បាប់យើងឃើញអត់រាល់ថ្ងៃហ្នឹងពួកហ៊ុនសែននេះហាឡើងយកច្បាប់មកធ្វើបាបប្រជាពលរដ្ឋស្លូតត្រង់ច្បាប់ចេះច្បាប់ចុះខុសចេះខុសចុះតែដល់ពេលនេះអាមេរិកក៏បានយកច្បាប់មកធ្វើស៊ីចំពោះក្រុមគូសាហ៊ុនសែនដែរពីព្រោះហ៊ុនសែននេះគឺជាមេរោគដ៏ធំបំផុតពីប្រចាំពិភពលោកគ្មានមេដឹកនាំណាថោកជាងពូជតកូលហ៊ុនទេតកូលហ៊ុនដល់ថ្ងៃវិសាលនេះហើយតកូលហ៊ុនចប់ហើយអស់តកូលហ៊ុនក៏អស់យួនអស់យួនក៏អស់ហ៊ុនម៉ាណែតស្របពេលនោះរដ្ឋាភិបាលឯករាជ្យ23ដុល្លារមកដឹកនាំប្រទេសប្រទេសជាតិនឹងសបោសបាយ។